បាទខ្ញុំបាទមេកទេសវគ្គពិសេសចំនួនទី 9 ផ្នែកភាសាខ្មែរភាសាថីបាទសូមជម្រាបសួរអង្គប្អូនជនជាតិខ្មែរជាទីរាប់អានជាទីមេត្រីបាទឥឡូវនេះខ្ញុំបាទមកដល់រមណីយដ្ឋានប្រាសាទខ្នាបាទដែលស្ថិតនៅភូមិតពាំងត្រាវបាទសង្កាត់ទន្សាយរៈក្រុងសំរងខេត្តឧត្តរមានជ័យប្រជារាជកម្ពុជាជាសាសនាព្រះមហាក្សត្រអរលោកស្រីអ្នកកញ្ញាសូមបង្ហាញអារម្មណ៍អរលោកស្រី មកមើលផ្លូវចិនដាឡើងបាទនៅប្រាសាទខ្នានឹងគឺមានសរុបទាំងអស់1186កាំបាទចឹងទេអរុស្រីតើថាប្រាសាតខ្នានឹងសេះសល់បាទតួប្រាង្គប្រាសាទបបិនាកំពែងកំពែងបបិនាបាទសូមអញ្ជើញបាទទស្សនាជាមួយខ្ញុំបាទតទៅបាទទៅបណ្ដាហើយបាទបាទដើរឡើងទៅនេះខ្លឹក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  អត់ច្បាស់ញើមិនសូវច្បាស់ប្រហែលទេបាទបាទអញ្ចឹងគឺអត់សូវច្បាស់ទេរសាញើអ្នកណាមិនមើលក៏ហើយទៅបាទខ្ញុំឃើញហើយមកដល់ហើយបាទតែខ្ញុំបាទផ្ញើជូននេះផ្ញើជូនខ្មែរទាំងអស់គ្នាបាទឥឡូវខ្ញុំដូរស្ទាយស្ទាយថ្មីបាទស្ទាយថ្មី បាទពីមុនខ្ញុំផ្ញើទៅអ្នកទៅនោះច្រើនពេកអង្គប្អូនយើងធុញហើយមានណាចង់មើលបាទបាទតែពេលទៅពីមុនខ្ញុំផ្ញើទៅច្រើនពេកតែខ្មែរច្រើនពេកទៅគេថាខ្ញុំនិយាយស្តែនដែរផ្ញើហើយគេអត់គេថានិយាយដែរដែរពាក្យដែរដែរគេអត់ជួយឡាយជួយសៀគេធុញគេឥឡូវខ្ញុំដោះស្តាយបាទ ខ្ញុំឈប់ផ្សាយឲ្យខ្វាយលើខ្មែរក្រោងខ្វាយកណ្ដាលខ្វាយនេះសមុទ្រខ្វាយភពលោករីវិធារាធារាឲ្យប្រហែលថាខ្ជិលឡាយជាសៀមីដូឃ្លីបខ្ញុំអញ្ចឹងគេឲ្យខ្ញុំដោះស្ដាយអញ្ចឹងខ្ញុំថាខ្ញុំធ្វើតាមទិសជនបាទជនបាទក្រេនបាទនេះបាទមកដល់តង់នេះហើយបាទបងប្អូនបាទតង់នេះប្រាសាទខ្នា ខាងនោះទិដ្ឋភាពនេះបាទលោកលោកស្រីនិងកញ្ញាបងប្អូនមួយទីរាប់អានបាទសូមជម្រាបបាទវីដេអូឃ្លីបនេះខ្ញុំបាទផ្ញើជូនភារយាររបស់ខ្ញុំធំធំឡាសវិនដែលគេបានអបឋមសិទ្ធិបកាចោះមកថតប្រាសាទអរគុណអូនសំឡាញ់បាទ អរគុណសំឡាញ់បាទនេះប្រាសាទខ្នាឬរមណីយដ្ឋានប្រាសាទខ្នានេះគឺមានកាំជណ្ដើរឡើង 1181 កាំបាទដែលធ្វើអំពីឈើបាទឈើនេះមិនមែនឈើដុតឆ្អិននេះបាទឈើស្រស់ស្រស់បាទ អូខ្ពស់សម្បើមកចាំនេះសូមអញ្ជើញទស្សនាបាទផ្លូវឡើងទៅនេះក៏លួចចិត្តហើយនេះមើលឃើញស្រុកខ្មែរពីកំពូលភ្នំបាទបងប្អូនបាទហត់ដល់ថាមគិតគួរដល់ដល់ឡើងទៅកាន់តែខ្ពស់ទៅកាន់តែខ្ពស់ទៅមកចំណានចាំប្រពន្ធផង ដល់ចោលប្រពន្ធមិនដឹងដៃចុះញយខឹមទៀតចុះថ្ងៃបាទនេះគឺសំលេងសត្វសេចហើយនឹងរលកបាទរលកទឹកគូទ្រូគុករហូតដែរនេះ បាទនៅខ្ញុំបាទកំពុងតែដើរឡើងទៅហ្នឹងបាទវីដេអូឃ្លីបផ្សាយជូនភរិយារបស់ខ្ញុំឡាសវិនបាទធំធំជាងគេនៅក្នុងប្រទេសកម្ពុជាឬហើយផ្សាយជូនឪពុកក្មេងម្ដាយក្មេងបងប្អូនខាងប្រពន្ធទាំងអស់ហើយនៅផ្សាយជូនលោកឪពុកអ្នកម្ដាយជាទីមានគុណដល់អស់ចាខាងខ្ញុំផងខាងភរិយាទៀតបាទហូតហត់ ហត់មែនទេចង់លៀនដាល់ទេបាទបាទរស់ស្រីបាទនេះការតស៊ូ
lang đâm bay thọ sập sai chạy đầm lệch nơi chấm nay đắng chạy chun đờ mập ôn chụp đầm chết đây mình tân miền ảo ca nước pê và lia chụp cơn rồi cả thợ bị ca chụp cơn đâm bay tôi sẽ nặng cái sự xa và sau mình chơi tôi sẽ nặng chỉ biết ao clip chúng mình được chấm bát miệng cái tê វិបិសេសចំនួនទី9ភាសាខ្មែរភាសាថៃបាទនេះទិសអារបាទបាទឥឡូវលោកស្រីនាងកញ្ញាបាទនេះគឺទិដ្ឋភាពផ្លូវឡើងផ្លូវចុះនៃប្រាសាទខ្នាបាទថារមណីយដ្ឋានប្រាសាទខ្នាដ៏អស្ចារ្យបាទនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទនៅផ្លូវឡើងផ្លូវចុះបាទបាទឥឡូវបងប្អូនអ្នកកាត់ឡើងបងប្អូនក៏ថានៅសពពីកណ្ដាលទៀត ឥឡូវ ខ្ញុំលៀនដាដែរនោះទឹកភ្នែករៀបបាទហើយបាទ1185បាទអឺបច្ចេកទឹកភ្នែករៀបហើយបាទតំបន់ពាកកណ្ដាលផងបាទនេះគឺទឹកភ្នែករមណីយដ្ឋានប្រាសាទខ្នាបាទ កាន់ចំណារឡើងខ្ញុំនិយាយអធិប្បាយបញ្ចូលសម្លេងម្ដងនេះគឺចង់ថប់ដង្ហើមបាត់ហើយនេះឥឡូវទៅដល់បាទសម្រាប់ពីកណ្ដាលបាទទឹកភាពនៅដីខ្មែរយើងខាងក្រោមនិងដីខ្មែរយើងនៅភ្នំបាទបាទឥឡូវកំពុងតែធ្វើដំណើរបន្តទៀតកំពុងតែសម្រាប់មិញបាត់ហត់បន្តិចដែរបាទបាទធ្វើឲ្យដង្ហើមស្ទើរតែដកដំដល់បាទអញ្ចឹងទេឥឡូវលោកស្រីបងប្អូនខ្មួយជាទីរាប់អានបាទ បាទជាពិសេសទៀតណាកូនកូនរបស់ខ្ញុំបាទបាទហេងតោសម៉ាលីនហេងតោសីហាហើយនិងភិយាឡាសវិនខ្ញុំបាទបាទសូមអញ្ជើញប្រពន្ធសម្លាញ់នឹងកូនកូនណាទស្សនាបាទរមណីយដ្ឋានឡើងទៅប្រាសាទខ្នាដ៏អស្ចារ្យបាទពិរោះតនតាខ្មែរយើងពិតជាមហាអស្ចារ្យមែនបាទបាទអូយបានជួបបងទៅហៀនមួយបាទបងនៅសល់ប្រហែលជាប្រមាណទេបង ហើយពីកណ្ដាលទេឬក៏ដល់ដើមនោះតើតើមានចន្ទាតតទៀតអូហើយប្រាសាទនៅឡោះកើនទេបងបាក់បាក់អស់នៅសល់កំផែងឡោះបាទតាអរគុណបងទៅដើមដើមដែរបាទបាទអរពើមានបាទនេះបាទនេះថតជាស្លឹកវីដេអូស្រេចនេះនិងស្លឹក បាទផ្លូវឡើងប្រាសាទខ្នាបាទបាទឥឡូវយើងមិនទៅដល់ទេបាទតែយើងឡើងមកដល់កន្លែងភ្នំដែលរៀងចំណត់ទៀបទៀបបាទទៀតបាទទៅដល់ប្រាសាទទេបាទបាទនេះគឺទិដ្ឋភាពដ៏វែងអន្លាយនៃកម្មចន្ទាឡើងពីក្រោមមកលើបាទបាទ1181កាំបាទក៏សាំពីឈើ បាទបងប្អូនជួយមើលបាទឡើងមកហើយស្ទើរតែដកដង្ហើមមកដល់គ្នាបាទបាទនេះគឺជាតង់ចុងក្រោយបាទមុនដល់ប្រាសាទនៅលើកំពូលភ្នំវៀតណាមជើងកំពេងហើយភ្នំដងរ៉ៃបាទនេះវាតង់មួយតង់ទៀតតង់ទី4បាទសូមអញ្ជើញបាទបងអាសូមចុច like ចុច share ចុច subscribe លើកទឹកចិត្ត មានเพจបាទមរតកដ.ដូនតាខ្មែរ Facebook មរតកដ.ដូនតាខ្មែរត្រូវការយើងជួយហើយនឹងเพจបុនធឿន SRTV បាទសូមអញ្ជើញពុកបងប្អូនជួយ like បាទជួយ like ជួយ share ជួយ subscribe ផ្ដល់កម្លាំងចិត្តខ្ញុំមួយមកបាទនេះឡើងទៅលើដល់មិនចេះដល់ទឹកភ្នែករីហើយនេះអូថប់ដង្ហើមឡើយនេះ បាទនេះផ្លូវទៅអណ្ដូងបុរាណបាទអណ្ដូងបុរាណបាទបាទអរលោកស្រីនិងកញ្ញាបាទឥឡូវយើងបានធ្វើដំណើរឡើងមកដល់ក្នុងភ្នំហើយបាទធ្វើដំណើរឆ្ពោះទៅប្រាសាទខ្នាបាទរមណីយប្រាសាទខ្នាបាទនេះផ្លូវរៀបផ្លូវភ្នំហើយបាទសូមបងប្អូនជិះទស្សនាខ្ញុំដើរនេះដើរតាមផ្លូវដាក់សញ្ញាបាទសញ្ញាកំដៅក្រហមសងខាង យើងមិនអាចដើរផ្ដាសបានទេបាទព្រោះតំបន់នេះអាចជាមាន
មិនសូវមានសុវត្ថិភាពបាទដោយសារឃើញស្នាមកំនុះប្រហមប្រហមច្រើនអាចហាមឃាត់មិនឲ្យដើរចូលព្រៃទេបាទអាចនៅមានមីតអីជាដើមបាទបាទនេះគឺជាបាទកំពូលកំពូលលឹងបាទហើយនឹងលឹងដ៏អស្ចារ្យដ៏ធំមែនទែនបាទបងប្អូនបាទគួរអស្ចារ្យមែនទេបាទនេះស្នាមដាប់កែឆ្នៃទីនេះដាប់យកអស់បាទនេះសិតតែលឹងបាទខ្ញុំអត់ទិសនេះទេអូនេះសិត3 4លឹងអាលឹងធំជាងគេកណ្ដាលបាទអូនេះកណ្ដាលទេលយទៅនេះនេះអានេះស្អីគេនៅនឹងបាទនេះបាទនេះគឺចលិចជាងអូទឹកហូរទឹកក្រំតែម្ដងនេះឡើងជាងអូទឹកទឹកក្រំបាទបងប្អូននេះបាទដាប់ចេញទៅជាងអូទឹកហ្មងនេះប្រហូរទឹកក្រំឯអូគេធ្វើតលិកណៈយូនីបងនេះប្លោះនេះទឹកប្លោះយូនីនេះបាទតែនេះប្លោះយូនីធ្វើជាងអូនេះតាមដាក់សិតលឹងបងអស់នេះនេះតាមជាងជាងសិតលឹងនេះបាទនេះពិតអស្ចារ្យមែនបាទនេះក៏ដាប់ដែរនេះគឺខ្ញុំធ្វើបាទនេះបាទនេះគឺជាការអស្ចារ្យពពុះបរោះដូនតាខ្មែរលោកបានធ្វើអស្ចារ្យបាទនេះបាទសូមអរគុណបាទវីដេអូសូមបញ្ចប់នេះសិនបាទខ្ញុំនឹងថតកន្លែងផ្សេងទៀតបាទប៉ុន្តែដោយសារនេះវាច្រើននាទីយើខ្លាចវាអត់បានបាទប៉ុន្តែនេះគឺសេះត្បាល់បុរាណជាការខុសហើយបាទជាលឹងនេះបាទបាទ